89%ប្រាំបួនភាគរយបច្ចុប្បន្នមនុស្សយើងកំពុងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយច្រើនជាងប្រើប្រាស់ជីវិតពិតមានអ្វីខុសប្រកបនេះវាមានខុសព្រោះ តែកែពិតកំពុងអង្គុយការទុករឺយំសោកក៏មានមនុស្សខ្លះបង្ហោះបង្អួតភាពមានបានដើម្បីទាក់ទាញមនុស្សឲ្យចូលរួមបម្រើតម្រូវការផ្សេងៗរបស់គេចំណែកមនុស្សខ្លះទៀតញៀននឹងបណ្ដាញសង្គមលែងរហូតលែងខ្វល់ពីជីវិតផ្ទាល់ខ្លួនដែលគ្មានអ្វីសោះតែសុខចិត្ត ចំណែកពេលអត់ប្រយោជន៍ចង់ដឹងរឿងគេ89%ដែលអ្នកមើលឃើញមិនប្រកបថាជាការពិត89%ដែលអ្នកជឿមិនច្បាស់ថាគេជាមនុស្សយ៉ាងណានៅខាងក្រៅដូច្នេះហើយកុំសូវជឿជាមនុស្សនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនានាខ្លាំងពេកវាអាចជាការបន្លំ ដើម្បីតែការសប្បាយការចង់អួតអាងការមានបំណងផ្សេងៗតែប៉ុណ្ណោះសូមឈប់មើលឃើញគេល្អជាងខ្លួនឯងសូមឈប់ប្រៀបធៀបខ្លួនឯងជាមួយជីវិតអ្នកដទៃសូមកុំជឿនរណាងាយៗព្រោះ 89%ក្នុងបណ្ដាញសង្គមជាអ្វីដែលមិនពិតទាំងស្រុង អ្វីដែលអ្នកត្រូវធ្វើគឺស្វែងរកចំណេះដឹងនិងអ្វីដែលល្អៗពីក្នុងបណ្ដាញសង្គមឲ្យបាន 89% នេះជាចំណុចចាប់ផ្ដើមដ៏ប្រសើរសម្រាប់ថ្ងៃអនាគតរបស់អ្នកពីព្រោះចំណេះដឹងមាននៅគ្រប់ទិសទីនៅក្នុងប្រព័ន្ធផ្សព្វផ្សាយចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលត្រូវការកម្លាំងចិត្តពីអ្នក